ណែព្រាយកុមារនេះសបាច់គក់អញ្ចឹងមកថាវាស្រួលអើយស្រួលអីណែណែណែមែនមែនចង់ឲ្យព្រាយកុមារលេងអាខាងស្វែងនេះអូខាងខ្លាំងបន្តិចខាងឆ្វេងយាយឯងទៅមួយយាយចៃធ្វើធ្ងន់ធ្ងន់អញ្ចឹងស្រួលអីយាយខ្លួនណាព្រាយកុមារចង់ឲ្យណែព្រាយកុមារនឹងលេងអាចណិតទៅសក់ខាងខាងក្រោមតិចទៀតចាក់ខ្លាយឲ្យខ្លាយលុបម្ចាស់អូយាយវាចាំយាយចាំមើលស្រួលណាស់ចាស់ចាវើយហើខ្ញុំមកចង់ឲ្យតែចៃយាយអូណែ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 ខាត់ខាងលើតិចខាងលើតិចខាងលើអូខាងវាយខាងលើនឹងស្រួលណាស់អូស្រួលណាស់តិចទីអស់ហើយណែយាយលាក់បានអីព្រាតកុមារចាំមិនលឹងយាយតាំងពីខ្ញុំរស់នៅជាមួយតាវាតាវាមិនតែចិត្តគក់សម្បត្តិមិនតែចិត្តតែខ្លាក់តែខ្លាំងនឹងព្រាតកុមារឯងអញ្ចឹងទីណែខ្ញុំតន់មែនទេស្រួលណាស់អូចាំខ្ញុំធ្វើខ្លាំងខ្លាំងអូធ្វើខ្លាំងខ្លាំងទៀតអូយាយយើងនិយាយចាស់យោយាយឯងទៅមើលនៅមានពុកថាស្រួលដល់ហើយនេះនិយាយបែរមកខាងមុខខ្ញុំធ្វើខាងមុខម្ដងអូធ្វើពីមុខទៀតហើយលោកឯងលោកតិចស្ទីអស់យាយវាព្រមអាចារ្យយាយវាអស់ហើយយាយអើយយាយអូស្រួលដល់ហើយនេះស្រួលទេខ្ញុំស្រួលខ្លួនខ្លាំងណាស់ណែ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 យាយវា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 ឯងមិនយាយវាឯងមិនខ្ញុំយាយណែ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 យាយវាឯងគាត់តែខ្ញុំទៅបេះផ្កាមកផ្លែយាយវាឯងមានចំហាយណែតាវាអញ្ចឹងនិយាយពីស្អីនេះខ្ញុំមិនយល់ទេខ្ញុំលបមើលច្បាស់ណាយាយវាសិតតាអីណាធ្វើពីក្រយជ្រួលចំហៀងជ្រួលចំណិតតសក់ជ្រួលហូចយាយវាឯងបានខ្ញុំចិត្ត20ឆ្នាំអត់ជ្រួលទេចាំបើសិនជាតាវាឯងនឹងមិនចេះមែនហ្នឹងសិតតាខ្ញុំមិនចេះអីអីមិនកើតអត់កូនមានកូនក៏បើទោះតាខ្ញុំត្រូវឲ្យមកពីកំណត់តាវាឯងហ្នឹងខ្ញុំខំទៅបេះការយាយវាអុយមែនគូណាយាយឯងក្បត់ចិត្តអ្នកខ្ញុំឯងយាយវាឯងនឹងខ្ញុំចាប់ពីថ្ងៃនេះទៅយើងត្រូវលែងគ្នាបានដឹងថាយើងចែកផ្លូវគ្នាកាត់ការគ្នាចោលអស់មានស្ដីមានប្រពន្ធអស់មានយាយមានតាបើសិនជាខ្ញុំនិយាយវល់តាវាឯងអស់ប៉ុណ្ណឹងទៅហើយនៅតែស្ដាប់គ្នាមិនបានយ៉ាងនេះណាស់ក្ដៅណាស់តាំងតែចំណងចំណងចិត្តតាវាឯងទៅចុះខ្ញុំក៏មិនចង់រស់នៅជាមួយយាយកាចាស់ឯងដែរចុះហាឡើងសឹកតែយាយកាចាស់ហែខ្ញុំទៅហើយលែងនៅជាមួយយាយឯងហើយណែរឿងរ៉ាវទាំងនេះមកពីខ្ញុំក៏ប៉ុន្តែមិនអីទេណាខ្ញុំអាណិតលោកយាយណាស់រឿងរ៉ាវទាំងឡាយមកពីរូបខ្ញុំឥឡូវជឿមើលណាខ្ញុំនឹងហៅតាមកវិញណាយាយណាណែបានន័យថាព្រះរាជកុមារហ្នឹងហៅតាខ្ញុំបានមកវិញហ៎ជឿមើលខ្ញុំប្រើមុនសាការខ្ញុំណាអរគុណព្រះរាជកុមារអេលំស្រាប់ស្រាប់យាយអាយក្រលែកយាយទៅខាងលិចយាយចាស់ចាស់ចេះរៀបរាប់ឲ្យបានក្បោះក្បាយល្អដើមត្រែងដោះពេជ្រយាយអាយស្នាដៃឲ្យនៅកែច្បាំងអើយយាយអាយដៃមួយអាយគេកាន់អាត្រង់អើយយាយមិនដែរបានស្ដាប់ដៃបងច្បាំងអូនអាយច្បាំងយកអើយអ្នកអូនស្រីអើយព្រោះណាស់ចាស់ចៅអើយណ
ែយាយវាយ៉ាងម៉េចយាយវាឯងខឹងខ្ញុំមែនអីតាវាឯងអ្នកខឹងខ្ញុំតាខ្ញុំមិនណាអ្នកខឹងតាវាឯងនោះយាយវាណែយើងចាស់ចំណាស់នឹងអស់ហើយយាយវាឥឡូវចេះទៅយើងត្រូវគ្នាវិញទៅណោះយាយវាណោះអឺចុះមានតែស្អីនេះមែនលោកតានិយាយបលែងគ្នាអញ្ចឹងអាចៅកើតបបែភ្នែកយយអូចុះទៅណាគៀងយាយវាអឺអូណែបរិយាកុមារថ្លែងកូនប្អូនតាឯងលោកតាចាស់នេះកុមារមិនអីទេលោកតានេះលោកតាក្រោកឡើងលោកតាលោកយាយលោកតាឲ្យខ្ញុំសុំទោសដែលខ្ញុំមិនបានប្រាប់ជាដំណឹងមុនលោកយាយប្រាប់លោកតាទៅណែតាវាមើលមើលយាយវាអីរៀបរាប់រឿងនោះច្បាស់ចោលខ្ញុំដឹងផងមើលឯងដឹងទេអាការការបច្ច័យប្រច័នខុសបែបខុសបត់នឹងថ្ងៃមុខថ្ងៃក្រោយកុំបើមុននឹងបច្ច័យប្រច័នជាណាមើលណែណែណែសក់ខ្ញុំឲ្យឡើងសអស់ហើយដឹងទេយាយវាអានេះដោយសារតែខ្ញុំនឹងច្រឡាញ់យាយវាឯងខ្លាំងពេកណាយាយវាហ្នឹងហើយឥឡូវចេះណាណែឥឡូវណែពរិយកុមារនេះសុំយើងមកស្នាក់នៅជាមួយនឹងយើងរួចតាវាឯងយល់យ៉ាងម៉េចយាយវាអត់កើតទីចាស់ទុំប៉ុណ្្នឹងក៏លូពរិយកុមារគង់នៅមិនកើតទេយាយវាណែលោកតាលោកតាលោកយាយទោះបីជាផ្ទះតូចតែធំវាជារឿងធម្មតានៃជីវិតសត្វលោកឲ្យតែលោកតាលោកយាយអនុញ្ញាតឲ្យខ្ញុំនៅខ្ញុំអាចធ្វើកិច្ចការសពគ្រប់បែបយ៉ាងមកថាពុះអស់រែកទឹកឬដាំដំណាំចម្ការអ្វីទេអូចុកអត់ប្រកាន់យាយនឹងតាទេណោះខ្ញុំអត់ប្រកាន់អ្វីទាំងអស់ក៏ប៉ុន្តែខ្ញុំឮលោកយាយថាការងារនិងការប្រកបការងារទាំងឡាយគឺជាអ្នកក្រមការមែនទេក្រាបទូលព្រះអង្គព្រះអង្គអឥឡូវភារៈនេះទុកឲ្យខ្ញុំបានដេកថាពរិយកុមារនឹងចេះកំរងក្រងកំរងផ្កាមែនទេក្រាបទូលលោកយាយលោកតាអូយតែមិនស័កសមនឹងពរិយកុមារទេមិនអីទេមិនអីទេនេះតាយ៉ាងតោះអត់តាគូឯណាផ្កាលោកតាណែណែណែតាវាផ្កានៅណាយកមកឲ្យនៅពរិយកុមារតតមើលមើលអូនោះណែនោះណែនោះណែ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 មកនេះផ្កាណែពរិយកុមារតតមើលមើលក្រាបទូលអូអាយ៉ាផ្កានេះក្រអូបធ្វើឈប់ណាស់ខ្លួនតែបិទដល់ទាំងឡាយឥឡូវលោកតាលោកយាយលោកតាលោកយាយចូលសម្រាប់នៅក្នុងទីខ្ទមនេះទៅចុះទុកភារកិច្ចនិងកាតព្វកិច្ចនេះខ្ញុំជាអ្នកបំពេញអរគុណព្រះរាជកុមារទុកភារកិច្ចអាចទៅរួចទេហ្នឹងមិនអីទេទុកខ្ញុំទៅយាយវាទុកតែតែប៉ុណ្ណេះចាតែប៉ុណ្ណេះណែតាវាអាចក៏បានហើយនៅខ្ញុំនោះក៏បានធូរកម្លាំងដែរមកមកមកទុកឲ្យតែព្រះរាជកុមារចាប់ទៅចុះអាអីលេកតបកិច្ចខ្ញុំត្រូវបំពេញគឺមានតួនាទីជានេះក្រមការអំបញ្ញមិញលោកយីលោកតាបាននិយាយថាគឺក្រមការថ្វាយប្រនាងសុវណ្ណកេសរាអាឥឡូវខ្ញុំនឹងតាក់តែងភូមិការទាំងឡាយឲ្យស្អាតបាតឲ្យស្រស់ឲ្យក្អូបឲ្យប្រៀងសពរិទ្ធារតីអាហើយនឹងខ្ញុំដាក់មុនស្នែសារការនៃទីនេះច្បាស់ជាដនាងប្រនាងស្លាញ់ខ្ញុំហើយI'm not afraid to die.
ៃបបផាទាំងឡាយនិងទស្សនវិជ្ជាទាំងនេះឲ្យមានតម្លៃស្រស់បំព្រងជាមុខរបរដ៏មានគុណតម្លៃនិងគុណប្រយោជន៍យ៉ាងខ្លាំងអាខ្ញុំបានក្រងផ្ការួចជាស្រេចប្រហែលជាប្រនាងសពប្រជារតីចំពោះភូមិផ្ការនេះហើយអាលោកតានិយាយថាថ្ងៃនេះជាថ្ងៃដែលលោកតានិយាយធ្វើដំណើរទៅថ្វាយប្រនាងមិនអីទេអាហើយលោកតានិយាយសិនលោកតានិយាយអើយរាក់គូប្រអប់លោកតានិយាយណែលោកតានិយាយខ្ញុំយ៉ាងមិនបានស្ដាប់នេះយ៉ាស្អាតល្អណាស់និយាយវាមើលចោះស្នាដៃខ្ញុំណាស្នាដៃខ្ញុំស្នាដៃរបស់ពរិយកុមារមិនធម្មតាទេស្អាតណាស់និយាយវាល្អតែម្ដងនេះនេះតាវីយ៉ាងមិននិយាយវាតែប៉ុណ្ណេះណាយើងយកទៅថ្វាយព្រះនាងសវណ្ណកេសរាប្រកាសជាបានពានរង្វាន់មកទៀតហើយលោកតាលោកយាយខ្ញុំយល់ឃើញថាខ្ញុំណែមកបំរើលោកតាលោកយាយមិនចង់ឲ្យមានការពិបាកអ្វីទេចង់ឲ្យលោកតាលោកយាយនៅទីផ្ទះនេះទៅទុកភារកិច្ចនេះខ្ញុំធ្វើដំណើរទៅថ្វាយព្រះនាងដល់ឯងណាបានន័យថាពរិយកុមារហ្នឹងចង់យាងយកកម្រងការនេះយកទៅថ្វាយណែព្រះនាងសវណ្ណកេសរាដោយផ្ទាល់អង្គឯងតែម្ដងមែនទេក្រាបទូលតានិយាយឥឡូវចេះយាយវាមិនក្រៅតិចតាំងហ្នឹងអូចេះទៅឲ្យព្រះកុមារហ្នឹងធ្វើដំណើរយាងទៅឲ្យលោកបានបួនណាព្រះកុមារបើសិនជាព្រះកុមារសពប្រតិញ្ញហ្នឹងណែយាងយកកម្រងផ្កានេះយកទៅថ្វាយព្រះនាងដោយផ្ទាល់អង្គឯងឲ្យសុំណែព្រះអង្គស្ដេចយាងក្រាបទូលឥឡូវខ្ញុំទៅហើយលោកតានិយាយសុំលោកតានិយាយនេះចាស់